តាមអង្វៃ20នាទីហើយញាតិញោមតាមងខ្ញុំអាចសាកសួរបានមានអីឆ្ងល់វេទនាតើឃើញខ្ញុំឈុនហេងលើដៃបាក់ជើងតាមតាមដាប់លេខខ្ញុំអាចគ្រូកណានៅសពិចសពលអឺកលែងនៅទី3ហើយតិហេតកៈអោមកុដអោមកុដកថាហើយនឹងទី4អឺតិហេតកៈអោមកុដមកៈកណានៅអត់តន់យល់អាទី3ទី3អប្រចេតនាមិនល្អហើយនឹងអានៃទី3ខ្ញុំចាក់ក្រមមិនល្អដល់ពេលអានៃទី4ហ្នឹងមែនមិនកណាសូនច្រឡំទៅចាក់ក្រូកណានេះហោះកលែងឧបថាឧបថាមកអាមិនល្អទី4ហ្នឹងចាក់ក្រូអាទី4ហ្នឹងជាមួយនឹងអានៃទី3អាហេតកៈអមកុតកថាហ្នឹងអានៃមិនល្អទី3ហ៎ចាក់គ្រូកណាអត់តន់យល់កន្លែងហ្នឹងវាអញ្ចេះអាចាក់គ្រូថាដាច់90ថ្ងៃអអបោសិតសល់យើងកាន់ថ្ងៃនេះ90ថ្ងៃដល់ពេល87ល្អ3ថ្ងៃអត់ល្អអញ្ចឹងអាអបរប្រចេតនាហ្នឹងវាមិនល្អនៃវាក្នុងទី4ហ្នឹងមិនល្អចុះអានៃទី3វិញកន្លែងទេហេតកៈអមកុនកថាហ្នឹងអានៃវាទី3ហ្នឹងអបរចេតនាហ្នឹងមិនល្អចង់និយាយថាអា2ហ្នឹងអាមួយអាចធ្លាក់ទៅនរកអញ្ចឹងអាមួយទៀតអាចទៅធ្លាក់ទៅនរកបានអត់ចាស់គ្រូអាមួយមែនកន្លែងកាត់អត់តនកន្លែងនេះកន្លែងនេះចាស់គ្រូនៃទី4នេះអាកន្លែងនៃទី3ហេតកៈអមកុតមកៈនេះអាក្នុងអបរចិត្តអបរប្រាចេតនាចាក់គ្រូតែក្នុងអាទី3អបរចេតនាមិនល្អចាក់គ្រូក្នុងលេខទី3ចាក់គ្រូនេះក្នុងលេខទី3មិនល្អដល់ពេលអាហេតកៈអោមកុតមកៈណាអានៃទី4មិនល្អវិញចុះពីហ្នឹងអាណាល្អជាងចាក់គ្រូកណ្ណានៅសពលហ្នឹងចាក់គ្រូសពិចសពលហ្នឹងអាទី3និងទី4អាទី3ល្អជាងអាទី4ពួកខូចចេតនាតែមួយទេខូចអាទី3នៅនៃទី3នេះខូចចេតនាទី3អបរចេតនាប៉ុន្តែអបរអបរចេតនាគាត់ល្អវិញចំណែកនៃទី4អោមេកោមកៈនេះគឺខូចទាំង2ចេតនាខាងក្រោយហ្នឹងអបរចេតនាក៏មិនល្អអបរអបរចេតនាក៏មិនល្អតែគណៈចង់និយាយចេះចាស់គ្រូនៃអាទី4ខាងលើនេះអាក្នុងនៃទី2អាក្នុងទី4លេខទី4ហ្នឹងចាស់គ្រូមិនល្អហើយអាទីអាក្នុងនៃទី3លេខទី3ហ្នឹងមិនល្អចង់គណៈចង់និយាយថា2ហ្នឹងនៃមួយណាល្អជាងចាស់គ្រូអាយប្រៀបនៃទី4លេខ4និងប្រៀបយកទៅប្រៀបជាមួយនៃទី3លេខ3អញ្ចឹងហ៎គណៈអឺហើយមកទៅប្រៀបគ្នាទី3មកទី4វិញណាចង់ដឹងថាពេលយើងអបរចេតនាពេលយើងនឹកឃើញភ្លាមភ្លាមมันល្អហ្នឹងតើវាមិនល្អឲ្យដល់ពេលថ្ងៃក្រោយយើងនឹកល្អហ្នឹងវាបានបន់តែអត់អញ្ចឹងចាស់ក្រៅពួកអីភិកច្រើនអាពេលធ្វើភ្លាមភ្លាមរៀងហត់រៀងហត់រៀងល្វើយអត់ស្អីនឹកឃើញអាល្អមកចាស់ក្រៅដល់ពេលរៀងយូរទៅរៀងបាត់រួយជើងរួយអីទៅនឹកឃើញអីបន់ធ្វើទៅសុបាយវិញចាស់ក្រៅ
ចឹងកណាចង់និយាយថាណៃវានឹងល្អជាងអាលើឬក៏អាខមនឹងល្អជាងចាស់ក្រៅកណានៅពេជ្រសិពលចាស់ក្រៅអានេះដូចញោមថាមញ្ញន័យទី3ហ្នឹងមានន័យថាញោមឧទាហរណ៍ថាញោមធ្វើបន់ហើយញោមហត់ងាត់ភ្ញៀវហត់ស្អីស្អីញ៉ៃញ៉ៃរើកន្ទេលរើចានរើឆ្នាំងកាបាត់ចានបាត់ឆ្នាំងអីចឹងទៅអាព្រៀមព្រៀមហ្នឹងហត់មែនតែនទៅបងប្អូនអត់ត្រូវគ្នាទៀតថ្មីថ្មីហ្នឹងអត់ស្រួលចិត្តទេហ្នឹងហើយចឹងក្នុងចិត្តហ្នឹងវាអត់ជ្រះថ្លាទេអត់សប្បាយទេមិនពេញចិត្តទេអញ្ចឹងអឺប៉ុន្តែដល់អបរាបរចេតនាវាទៅជាល្អវិញនឹកឃើញសប្បាយចិត្តនឹកឃើញណាធ្វើម៉េចបើជាស្រ័យត្រូវគ្នាធ្វើម៉េចបើគេមិនដូចយើងចង់ឲ្យបងប្អូនយើងដូចយើងមិនកើតពិចារណាដល់យោនិសោមនសិការៈទៅនឹកឃើញដល់បុណ្យដែលខ្លួនបានធ្វើហ្នឹងអត់សើចមកទេអញ្ចឹងវានៅតែល្អទៅដែរណានៅល្អវិញណាប៉ុន្តែដល់អាទី4នេះឧទាហរណ៍ថាសៅមកពេលនឹកឃើញហើយតោមិនណោះអីជាមួយនឹងបងប្អូនអីពេលធ្វើបន់ហើយតោមិនណោះមិនសប្បាយចិត្តមួយបងប្អូននឹកឃើញក្រោយក្រោយមកទៀតនឹកឃើញក៏នៅតែអត់សប្បាយចិត្តទៀតមិនគួរណាខំធ្វើបន់អស់លុយមិនថឹកទៅជាសៅមកក្រោយនឹងទាំងអស់ភ្លាមភ្លាមក៏មិនសប្បាយចិត្តមានរឿងមានអីខ្លះហ្នឹងទៅនឹកឃើញនៅខែក្រោយនឹកឃើញដល់រឿងហ្នឹងនៅតែមិនសប្បាយចិត្តទៀតចឹងឃើញវាយ៉ាប់ឯងវានៅតែមិនល្អទាំងដែរចក្រោអតិ4កណាយល់តែកណាអត់យល់អតិ2កលែងលេខទី4ណាចក្រោអបរប្រាចេតនាមិនល្អហ្នឹងចក្រោទី4ហ្នឹងហើយនឹងអតិ3ហ្នឹងតើនៃ2ហ្នឹងអណាល្អជាងតែប៉ុណ្ណឹងចក្រោកណានៅស្ទើហ្នឹងចក្រោចក្រោចេះអូនហេងគាត់ចង់និយាយចេះលោកចាស់គាត់ចង់និយាយថានៃទី1ហើយនឹងនៃទី3អានៃទី2និងនៃទី3អញ្ចឹងហ្នឹងអូនតើតើអត្តន័យទី2ហើយនឹងទី3ហ្នឹងតើខាងទី2ឬក៏ទី3មួយណាល្អជាងចង់និយាយគាត់ចង់ compare គាត់ប្រៀបធៀបថាទី2និងទី3ហ្នឹងអ្នកណាប្រសើរជាងអ្នកណាចង់អញ្ចឹងលោកចាស់គ្រូអញ្ចឹងមែនអូនទី3និងទី4ហ្នឹងចាំចាក់គ្រូមិញច្បាស់ចាក់គ្រូនៃទី2និងទី3ចាក់គ្រូមិញធរៈថា3ថ្ងៃហ្នឹងມັນប៉ះ90ថ្ងៃដល់ពេល87ហ្នឹងល្អដល់ពេល3ថ្ងៃហ្នឹងធ្វើអត់ល្អឯប៉ះប៉ះសັດទៅពណ៌សັດទៅវាដូចថាវាបាបវាដាច់សើអញ្ចឹងក្នុងអាទី4ហ្នឹងចាក់គ្រូធរៈមិញហ្នឹងថាអាពេលហ្នឹងនៅសល់តែ3ថ្ងៃសោះហ្នឹងប៉ះហ្នឹងມັນល្អហ្នឹងបានបន់នឹងទៅវាអត់ល្អចាក់គ្រោដល់ពេលអត់ល្អអញ្ចឹងទៅអាចធ្លាក់ទៅនរោបានអាចធ្លាក់ទៅអបាយភូមិបានដល់ពេលនេះអាទី3នឹងมันល្អតើ2នឹងល្អមួយណាជាងចាក់គ្រោហ្នឹងហើយបើយើងមើលទៅគឺនៅក្នុងអាទីអឺអាត្មាប្រៀបធៀបគ្នាមិនដឹងណាល្អជាងណាតែมันល្អហើយมันល្អហើយតែល្អហើយល្អហើយណាមិនដឹងថាល្អជាងគ្នាមិនខ្មាស្មាអត់ដឹងប្រៀបធៀបមិនដែរកណាស្ដាប់ម្ចាស់គ្រូមិញអាណីទី2ហ្នឹងអាចធ្លាក់ទៅអបាយភូមិបានអាណីទី3ម្ចាស់គ្រូថាអធិរៈមិញថា
អឺដល់យើងពេលក៏នេះនឹងចិត្តធ្វើបន់ហើយក៏ប៉ុន្តែធ្វើបន់ហើយហ្នឹងវាអត់ល្អយើងអត់នឹកឃើញអាបន់កសោយនឹងធ្វើដល់ពេលទី4ហ្នឹងយើងនឹកឃើញល្អវិញអាហ្នឹងរៀងល្អអញ្ចឹងកណាចង់ន័យថាអាន័យទី3ហ្នឹងល្អជាងអាន័យទី2មែនអត់ចាស់ក្រើខកម៉ៅចាស់ក្រើអស់ច្រើនណាស់នេះញោមណាយល់សំណួរញោមឈិនហេងជួយខ្ញុំគុំគុំចាស់នេះកណាកណាយើងថាអង្គទេឈុនហេងសួរនោះដល់ចង់និយាយថាតើកំហុសមួយណាដែលធ្លាក់នរុត្រូវជ្រើជាងព្រះអង្គក្នុងអាទី2ហ្នឹងគឺខូចលេខ4ក្នុងនៃទី3ហ្នឹងគឺខូចគឺក្នុងទី3ហ្នឹងគឺខូចលេខ3អញ្ចឹងក្នុងទាំង2ហ្នឹងអាទីនៃទី2និងនៃទី3ហ្នឹងថាតើមួយណាធ្លាក់នរុជ្រើជាងព្រះអង្គអញ្ចឹងណាតាមកណាយល់ព្រះអង្គចាំងឲ្យញោមជន់ហេងហ្នឹងហើយបាទណាចាំក៏បានដែរចាក់ក្រោយអញ្ចឹងតាមពិតទៅវារឿងអោមកកោមកកៈណាយើងមើលពាក្យបាលីនេះកលែងអោមកកោមកកៈនេះយើងអាចយកមួយមកប្រៀបធៀបទេពាក្យអោមកកោមកកៈនោះដោយសារវាខូចតលពីម្នាក់ឯងហើយដល់អោមកកកថានោះវាខូចតែមួយទេវាអញ្ចឹងតែអញ្ចឹងបានវាទៅជាកុសលថ្នាក់ទី3នេះវាប្រសើរជាងអាកុសលថ្នាក់ទី4ហ្នឹងហើយហើយបើនិយាយពីខូចចេតនាណាគឺចាក់ក្រោនិយាយពីចេតនាដែលខូចមកបញ្ជាក់សិនថាចេតនាដែលខូចណាមួយណាក៏ទៅអបាយភូមិបានទាំងអស់ឲ្យទៅសៅហ្មងធ្វើឲ្យសៅហ្មងចិត្តក្នុងពេលហ្នឹងស្លាប់ទៅក៏ទៅអបាយភូមិដូចគ្នាអបរាចេតនាឬក៏អបរាប្រចេតនាក្នុងន័យទី3ក៏ដោយប៉ុន្តែន័យទី3យើងយកមកប្រៀបខូចអបរាប្រចេតនាអត់បានទេព្រោះអាហ្នឹងវានៅល្អហ្នឹងហើយអញ្ចឹងចង់បញ្ជាក់ថាឲ្យតែចិត្តមិនល្អក្នុងន័យទី3ក៏ដោយក្នុងន័យទី4ក៏ដោយទៅអបាយភូមិដូចតែគ្នាទេអត់មានរឿងណាធ្ងន់ជាងណាទេអញ្ចឹងណាញោមណាយល់បានទេយល់បានតែកណានៅម្តិលនៅទី3ហ្នឹងវាដូចល្អជាងទី2កណានៅគិតអញ្ចឹងចាក់គ្រូអារម្មណ៍កណាគិតថាទី3ហ្នឹងវានឹកឃើញអបរប្រាចេតនាចុងក្រោយអាពេលធ្វើឲ្យយូរទៅនឹកឃើញល្អវិញកណាថាប្រហែលជាល្អជាងអានៃទី2អញ្ចឹងចាក់គ្រូអញ្ចឹងកណាយល់ហើយអបាយភូមិទាំងអស់ហ្នឹងអញ្ចឹងហ៎ឯងស្នើខ្ញុំគរួមបជាជនហេងកណាយល់សំណួររបស់ជនហេងលំចាស់គ្រូកណាមើលទៅក៏គិតឃើញដូចជនហេងដែរព្រោះក្នុងទី2គួរតែល្អប្រសើរជាងទី3ក្នុងន័យលំចាស់គ្រូប៉ុន្តែដល់យើងមើលនៅក្នុងចេតនាក្នុងទី2ទៅជាអបរប្រចេតនានឹងមិនល្អបានន័យថាធ្វើយើងគិតមិនល្អរហូតប៉ុន្តែនៅក្នុងទី3នេះអបរប្រចេតនាទៅជាល្អវិញអញ្ចឹងទីកណាគិតថាជនហេងយល់ថាទី3នឹងគួរតែល្អប្រសើរជាងទី2តែយល់អញ្ចឹងណាស់ចាំចាំអ្នកពេងអរគុណអ្នកមេទីជាអាទៅពេលក្រោយទៅពេលអនាគតទៅវិញយើងគិតល្អមកវិញបានន័យថាពេលនឹងសធិរបស់យើងល្អឡើងមកវិញបើន័យថាល្អជាងទី2លោកម្ចាស់ណាយល់សំណួរជនហេងហើយពីព្រោះទី4អប្រប្រកិសនាមិនល្អរហូតអញ្ចឹងធ្វើយើងគិតតែមិនល្អមិនល្អមិនល្អបន្តដល់ពេលទី3នេះអាប្រប្រចេតនានេះគិតមកល្អវិញចាស់គ្រូណាជំនួសជំហេងសូមអរគុណចាអរគុណអ្នកមេគណៈសូមចូលរួមយោបល់បន្តិចកូនម្ចាស់ច
ង់ប្រាប់ថាឲ្យមើលហេងមើលអានៃទី2ហ្នឹងជាអោកថោមកៈដល់នៃទី3វាអោមកៈគាត់ណាអាអាគេក្តីផ្ដើមមកខាងដើមហ្នឹងអោមកៈហ្នឹងវាអត់ល្អហើយអោកថានេះវាល្អវាអុក្រិតណាមើលខាងមុខហ្នឹងផងអស់យបល់ចាអញ្ចឹងអោអោមកត់មកៈហ្នឹងអាហ្នឹងអក្រក់អញ្ចឹងដល់មេញណោះអោអុកធុកមកៈហ្នឹងល្អជាងអញ្ចឹងហ្នឹងហើយនេះអាទី3វាល្អជាងហ្នឹងដូចខ្ញុំលើកពីការសម្រួលចិត្តឡើងវិញហ្នឹងវាល្អជាងហើយល្អជាងអាទី4ហ្នឹងហើយអាទី3នេះណាវាអោមកត់មកៈអស់ជាងទី2ណាលោកម្ចាស់គាត់អត់ចង់ព្រះទី3នេះគាត់ចង់ព្រះទី3មួយទី3ណាញឹមវិញណាទៅព្រះទី4ណាវិញទេចាស់ក្រំអញ្ចឹងមើលតាមប្រធានខាងមុខអឧបធម្មកៈហ្នឹងល្អជាងអោមកុនមកៈអញ្ចឹងម្ចាស់ក្រំបើមើលប្រធានល្អជាងអាទី2ល្អជាងទី3តែមើលចេតនាទី3ល្អជាងទី2កាលណាហ្នឹងតាមមតិអ្នកមីងបញ្យលកណាមិញចាក្រគាត់ឲ្យយើងមើលប្រធានមកវិញត្រូវអត់ចាក្រត្រូវហើយមើលប្រធានហ្នឹងត្រូវហើយខ្មែរមិញទៅប្រៀបធៀបមួយលេខ4នេះដល់ចឹងទៅវែងតែមកញោមចាចាំមិនច្បាស់មើលអញ្ចឹងគឺច្បាស់វិញដល់ពេលមើលចេតនាទី3ល្អជាងទី2ចាក្រដល់ពេលធ្វើលំហាត់កណាដល់ពេលប៉ុណ្ណឹងយល់ចាក្រទូខ្លាចធ្វើលំហាត់ខុសហើយលំចាំលោកចាស់កណាសូមលោកចាស់កណាសូមឱកាសកន្លែងហ្នឹងតិចបានទេលោកចាស់កណាយល់ថាអញ្ចេះកណាយល់ថានៃទី1ហ្នឹងគឺល្អបំផុតឬក៏ល្អណាស់អញ្ចឹងណាលោកចាស់គ្រូហើយដល់ទៅនៃទី2និងនៃទី3ហ្នឹងគឺកណាគិតថាវាល្អដែរវាល្អល្អបង្គួរបើយើងនិយាយថាតាមបន្ទូលោកចាស់គ្រូល្អតែល្អបង្គួរហើយកណាយល់ថានៃទី2ហើយនិងនៃទី3ហ្នឹងគឺវាល្អបង្គួរដូចគ្នាកណាយល់ចឹងតើយ៉ាងម៉េចដែរលោកចាស់កណាសុំចូលរួមបានបន្តិចកន្លែងហ្នឹងអូនមានប្រសាសន៍ហ្នឹងក៏ត្រូវដែរប៉ុន្តែអូនគិតពីបន្ទូវិញឧទាហរណ៍នៃទី1គេឲ្យ10អញ្ចឹងអានៃទី2ប្រហែលជាបាន8អានៃទី3ប្រហែលជាបាន7ចឹងអូនបងគិតថាវាមានតំណាក់អញ្ចឹងណាហើយដល់ផ្នែកទី4វាបានដាក់ញីគេអញ្ចឹងអូនអស់ប្រកអស់ប្រកមិនដាកណាសូមឱកាសចូលរួមបន្តិចលោកម្ចាស់គ្រូហើយនឹងធម្មញាតកន្លែងនៃទី3តែនៃទី2ទី3បងឈុនហេងសួរមិញហ្នឹងគឺចង់សួរអបរចេតនាទេអាមួយមិនល្អអាមួយល្អចុងក្រោយហើយបើតាមការឧទាហរណ៍របស់លោកម្ចាស់គ្រូឃើញថាទី3ហ្នឹងល្អជាងដោយសារអបរប្រចេតនាចុងក្រោយហ្នឹងវាល្អដូចថាធ្លាប់ធ្វើកំហុសអញ្ចឹងក្រោយមកក៏ដឹងថាអាហ្នឹងលែងសើមកវិញណាលែងសើមកវិញអបរប្រចេតនាហ្នឹងវាទៅជាល្អវិញអញ្ចឹងវាស្រាលវិញវាលែងប្រកាន់កន្លែងហ្នឹងព្រោះអានេះអបរចេតនាហ្នឹងវាជាប់បាត់ហើយអាហ្នឹងប៉ុន្តែអាលេខ4ហ្នឹងវានៅជាប់រហូតអញ្ចឹងកណាអចិន្តកម្មហ្នឹងវាលែងមានទេយើងជាប់យើងល្អវិញអញ្ចឹងបើគិតទៅគឺអាទី3ហ្នឹងល្អជាងទី2ដោយសារទី2អបរប្រាចេតនាហ្នឹងវាមិនល្អប៉ុន្តែអាទី3នេះអាចំណុចទី4ហ្នឹងវាល្អអញ្ចឹងតាមអ្វីដែលលោកម្ចាស់គ្រូមានត្រដីកាបញ្យលធ្លាប់មានកំហុសកាលនៅមុនហ្នឹងប៉ុន្តែក្រោយមក
កូលេងសៅម៉ងទៅអាហ្នឹងវាចូលទី3នេះល្អវិញតែបើសិនជានៅសៅម៉ងរហូតចូលទៅទី2ហ្នឹងកណាសុំចូលរួមប៉ុណ្ណឹងទៀតណាហ្នឹងហើយហ្នឹងនេះជាកណាចាក់ក្រោយចាំងហើយចាក់ក្រោយហ្នឹងហើយចឹងហើយប្រហែលស្ដាប់បានស្ដាប់បានអរគុណកណាសុំចូលរួមបន្តិចទៀតអរគុណអរគុណអរគុណអត់ល្អជាងអាទី3អាទី2ទេព្រោះហេតុអីព្រោះបុណ្យដែលយើងចាប់ផ្ដើមធ្វើមកវាអាទី3ហ្នឹងយើងចាប់ផ្ដើមធ្វើតាំងពីដំបូងមកវាអុកក្រិតហើយដល់អាទី2វាអុកក្រិតហើយដល់អាទី3វាអត់អុកក្រិតទេវាឲ្យមកកាក់ហើយវានៅក្រោមអុកក្រិតទេគ្រាន់ចាប់ផ្ដើមពីដំបូងសូម្បីពុទ្ធចេតនាហ្នឹងក៏នៅតែចាញ់អាទី2ដែរហ្នឹងកណាយល់អញ្ចឹងទេណាតែបើសិនជាឲ្យមកកាក់ដូចគ្នាឲ្យមកកាក់ដូចគ្នាអានឹងអបរចេតនាអបរបរចេតនាល្អនឹងគឺវាល្អជាងអាមិនល្អឲ្យទៀតអានឹងបើសិនជាឲ្យមកកាក់ដូចគ្នាទៀតកណាយល់អញ្ចឹងខ្ញុំមិញនឹងលើកពីក្បាលដំបងត្រូវហើយខ្ញុំរតនាដែរលើកអំពីបានដំបងខាងលើនេះពាក្យអក្រិតមុនអក្រិតមុនហ្នឹងនិយាយគឺល្អទាំងអស់អញ្ចឹងនៅក្នុងកុសលនៃទី1និងនៃទី2ហ្នឹងវាប្រសើរជាងនៃទី3និងនៃទី4អញ្ចឹងដោយបងបងផានីបានដឹងបែបអញ្ចឹងថាអចេតនាដែលកើតឡើងមិនល្អខាងក្រោយហ្នឹងវាយូរអង្វែងជាងវាអស់បន្លាយយូរជាងណាតែបើអបរចេតនាគឺវាអស់បន្លាយរយៈពេលខ្លីទេតែមកតែមកផ្លែតមកទឹកវាទឹកអីចឹងទៅវាហើយហើយប៉ុន្តែអាអបរបរចេតនានេះវាធ្វើឲ្យយូរអង្វែងហ្នឹងហើយចឹងហើយស្មានចូលរួមប៉ុណ្ណឹងនិយាយចាស់តិចឲ្យញោមវល់ស្ដាប់អត់បានដូចជាចោះពួតអូវិញលោកម្ចាស់តែមិនដូចជាដូចទៅអប្រប្រចេតនានឹងគឺជាដូចជាអនាគតលោកម្ចាស់ណាគិតថាជាអនាគតហើយនិយាយថាយើងគិតពេលក្រោយវិញណាតែទៅដល់ពេលហ្នឹងគួរតែអប្រប្រចេតនានឹងគួរតែល្អនៅក្នុងទី2វិញ